ើងបានដឹងហើយថាពួកអឺរ៉ុបបានមកដល់កម្ពុជាគឺចាប់ពីដើមសតវត្សទី16មកម្លេះរហូតមកដល់សម័យលង្វែកជនជាតិព័រទុយហ្គាល់និងអេស្ប៉ាញមួយចំនួនមានសកម្មភាពលេចធ្លោគួរឲ្យកត់សម្គាល់នៅក្នុងប្រវត្តិសាស្ត្រខ្មែរក្នុងនោះលោកវេឡូសូនិងលោករីសគឺជាជនដ៏សំខាន់ក្នុងចំណោមនោះតើអ្នកដឹងទេថាជនជាតិអឺរ៉ុបទាំងពីរអ្នកនេះបានធ្វើអ្វីខ្លះនៅកម្ពុជានៅអំឡុងគ្រិស្តសករាជ1585អ្នកផ្សងព្រេងជនជាតិព័រទុយហ្គាល់ម្នាក់ដែលមានឈ្មោះថាឌីយ៉ូហ្គោវេឡូសូដែលមានអាយុប្រហែល20ឆ្នាំបានមកដល់ក្រុងលង្វែកនៃព្រះរាជាណាចក្រខ្មែររួមជាមួយនឹងស្ម័គ្របពួកមួយចំនួនទៀតដែលមានដូចជាលោកការនីរ៉ូសាក្រេតូឌីយ៉ូហ្គោដឺឆាវេសការនីសារ៉េសលោកវេឡូសូបានខិតខំព្យាយាមរៀនភាសាខ្មែរហើយក៏ទទួលបានការសព្វព្រះទ័យយ៉ាងខ្លាំងពីព្រះមហាក្សត្រខ្មែរគឺព្រះបាទសត្ថាទី1ដែលរាជព្រះមហាក្សត្រអង្គនេះគឺនៅចន្លោះឆ្នាំ1576-1595រហូតដល់ព្រះអង្គបានលើកអូនស្រីជីដូនមួយឲ្យរៀបអភិសេកនឹងជនជាតិព័រទុយហ្គាល់រូបនេះថែមទៀតផងនៅគ្រិស្តសករាជ1593ជនជាតិអេស្ប៉ាញពីរនាក់ទៀតដែលមានឈ្មោះថារីសដេរណាន់ហ្គុនសាឡេសនិងលោកវ៉ារកាសម៉ាឈូកាក៏បានមកដល់ក្រុងលង្វែកដែរហើយលោកក៏ទទួលបានការរាប់អានយ៉ាងជិតស្និទ្ធពីសំណាក់ព្រះបាទសត្ថាទី1ដោយព្រះអង្គបានសព្វព្រះទ័យតែងតាំងជាព្រះរាជអង្គរក្សទាល់ផងដែរសូមជម្រាបផងដែរថាកាលសម័យនោះដោយសារទំនាក់ទំនងរវាងខ្មែរសៀមនៅតែបន្តមានចំនួននឹងគ្នាដោយនៅគ្រិស្តសករាជ1593ព្រះចៅសៀមនរេសូបានលើកទ័ពមកវាយក្រុងលង្វែកជាលើកទី1ប៉ុន្តែត្រូវដកថយទៅវិញមិនយូរប៉ុន្មានព្រះចៅសៀមអង្គនេះក៏បានលើកទ័ពមកវាយក្រុងលង្វែកជាលើកទី2ហើយលើកនេះសៀមបាននាំកម្លាំងរេពលនិងកម្លាំងដំរីសេះមកច្រើនជាងលើកមុនទៅទៀតព្រះបាទសត្ថាទី1បានចាត់លោកវេឡូសូទៅក្រុងម៉ាឡាកាដើម្បីស្នើសុំជំនួយពីកងទ័ពព័រទុយហ្គាល់ឲ្យមកជួយព្រះអង្គដែលកំពុងធ្វើសង្គ្រាមជាមួយកងទ័ពសៀមប៉ុន្តែដោយសារកងទ័ពព័រទុយហ្គាល់ជាប់ដៃច្បាំងជាមួយពួកចាមនៅតំបន់អាឆេនិងពួកម៉ាឡាយូនៅរដ្ឋជូហូទើបមិនអាចមកជួយខ្មែរទាន់ពេលវេលាបានដោយហេតុនេះហើយទើបព្រះបាទសត្ថាទី1ងាកទៅពឹងជំនួយពីកងទ័ពអេស្ប៉ាញវិញតាមការថ្លែងយោបល់ពីលោករីសនិងលោកវ៉ារកាសនៅខែកក្កដាគ្រិស្តសករាជ1593នោះព្រះរាជាក៏បានចាត់ឲ្យលោកវេឡូសូលោកវ៉ារកាសនិងលោកការនីរ៉ូចេញដំណើរទៅកាន់ម៉ានីលភ្លាមដើម្បីស្នើសុំជំនួយពីទេសាភិបាលអេស្ប៉ាញឲ្យបញ្ជូនកងទ័ពមកជួយខ្មែរពីការលុកលុយរបស់សៀមដោយសន្យាថានឹងបើកសិទ្ធឲ្យបព្វជិតកាតូលិកអេស្ប៉ាញផ្សព្វផ្សាយសាសនាឲ្យបានទូលំទូលាយនៅព្រះរាជាណាចក្រខ្មែរទេសាភិបាលអេស្ប៉ាញប្រចាំក្រុងម៉ានីលលោកអូមេសពេរេសដាសម៉ារីញ៉ាសបានសរសេរលិខិតមួយច្បាប់ចុះថ្ងៃទី27ខែកញ្ញាគ្រិស្តសករាជ1593ឆ្លើយតបនឹងព្រះបាទសត្ថាទី1វិញថាលោកនឹងមកជួយផ្សះផ្សាចំនួនរវាងខ្មែរនិងសៀមលោកហ្គូមេសពុំបានបញ្ជូនកងទ័ពអេស្ប៉ាញមកជួយខ្មែរឡើយព្រោះលោកកំពុងតែរៀបចំកងទ័ពចូលវាយយកកោះម៉ូឡូកេសជាអកុសលលោកហ្គូមេសក៏ត្រូវបានជន់ជាតិចិនដែលជាអ្នកនាំផ្លូវសំពៅលួចធ្វើឃាតលោកហើយកូនប្រុសម្នាក់របស់លោកដែលមានឈ្មោះថាលូវីពេរេសដាសម៉ារីញ៉ាសបានឡើងកាន់តំណែងបន្តពីឪពុកទេសាភិបាលថ្មីនេះបានសរសេរសម្បត្តិថ្មីមួយទៀតផ្ញើមកថ្វាយព្រះបាទសត្ថាទី1ដោយនាំមកជាមួយលោកវេឡូសូលោកវ៉ាកាសនិងលោកការនីរ៉ូមកក្រុងលង្វែកវិញប៉ុន្តែជាអកុសលក្រុងលង្វែកត្រូវសៀមវាយបែកមុនបាត់ទៅហើយលោកទាំង3ព្រមទាំងស្ម័គ្របពួកបានធ្វើសង្គ្រាមវាយឆ្មក់ទៅលើកងទ័ពសៀមប៉ុន្តែត្រូវកងទ័ពសៀមសម្លាប់អស់ខ្លះនិងបានចាប់ខ្លួនលោកវេឡូសូនិងលោកការនីរ៉ូយកទៅឃុំជាមួយនឹងលោករីសដែលប្រឹងត្រដរការពារក្រុងលង្វែកជាមួយព្រះមហាឧបរាជស្រីសូរិយោពណ៌ឆ្លើយសង្គ្រាមខ្មែរអេស្ប៉ាញព័រទុយហ្គាល់ទាំងនោះអ្នកខ្លះត្រូវសៀមនាំយកទៅក្រុងអយុធ្យាតាមផ្លូវគោកខ្លះក៏ត្រូវនាំទៅតាម
ផ្លូវទឹកក្នុងនោះលោក Rees ត្រូវបានសៀមនាំយកទៅតាមផ្លូវទឹកប៉ុន្តែនៅតាមផ្លូវសមុទ្រឆ្ពោះទៅប្រទេសសៀមនោះលោក Rees បាននាំឆ្លើយសង្គ្រាមដតីទៀតបះបោឡើងរហូតដណ្ដើមបានសំពៅមួយគ្រឿងហើយក៏រត់សំដៅទៅក្រុងម៉ានីលសំពៅឆ្លើយសង្គ្រាមដែលដឹកនាំដោយលោក Rees បានទៅដល់ក្រុងម៉ានីលខែមិថុនាគ្រិស្តសករាជ1594ចំណែកលោកវេឡូសូកំពុងជាប់គុកនៅក្រុងអយុធ្យាតែត្រូវបានព្រះចៅសៀមណារេសូដោះលែងនិងចាត់ឲ្យនាំរាជទូតសៀមទៅក្រុងម៉ានីលដើម្បីសុំចងសម្ព័ន្ធមេត្រីជាមួយអេស្ប៉ាញនៅគ្រិស្តសករាជ1594លោកសំពៅមកដល់ច្រកទន្លេមេណាមលោកវេឡូសូក៏បានទទួលដំណឹងពីកងទ័ពសៀមដែលបាក់ទ័ពរត់ពីលង្វែកមកថាមានស្ដេចខ្មែរមួយអង្គបានដឹកនាំទ័ពរំដោះក្រុងលង្វែកបានវិញហើយប៉ុន្តែលោកវេឡូសូគិតថាព្រះរាជាខ្មែរនោះគឺជាព្រះបាទសត្ថាទី1ដោយពុំបានដឹងថាជាព្រះបាទរាមាជើងព្រៃនោះឡើយលោកក៏បានបន្តដំណើរទៅដល់ក្រុងម៉ានីលនៅខែមិថុនាគ្រិស្តសករាជ1595ហើយជួបនឹងមិត្តភក្តិចាស់គឺលោក Rees លោកការនីរ៉ូនិងលោកម៉ាឆាដូអ្នកទាំងបីបានស្រុះស្រួលគ្នាស្នើសុំជំនួយពីទេសាភិបាលអេស្ប៉ាញលូវីពីរ៉េសដើម្បីធ្វើដំណើរមកជួបព្រះរាជាខ្មែរនៅក្រុងលង្វែកវិញលោកវេឡូសូនិងស្ម័គ្របពួកបានរៀបចំបញ្ជីសំណើដាក់ជូនលោកលូវីពីរ៉េសដោយក្នុងនោះក៏មានគម្រោងការដាក់ព្រះរាជាណាចក្រខ្មែរឲ្យស្ថិតនៅក្រោមអាណាព្យាបាលរបស់អេស្ប៉ាញនិងចង់ផ្លាស់ប្ដូរសាសនារបស់ប្រជារាស្ត្រខ្មែរទាំងស្រុងផងដែរសំពើ3គ្រឿងបានចេញដំណើរពីម៉ានីលនាថ្ងៃទី19ខែមករាគ្រិស្តសករាជ1596ហើយត្រូវស្ថិតនៅក្រោមបញ្ជាការរបស់មេទ័ពអេស្ប៉ាញម្នាក់ដែលមានឈ្មោះថាសូរ៉េសកាលីណាតូនៅលើសំពើនោះក៏មានកងទ័ពអេស្ប៉ាញចាប់ពី120ទៅ130នាក់ជនជាតិជប៉ុនកាន់សាសនាគ្រិស្ត20នាក់ជនជាតិហ្វីលីពីនមួយចំនួននិងបព្វជិតកណដូមីនីកាំង3អង្គទៀតក្នុងពេលធ្វើដំណើរមកដល់ប្រទេសខ្មែរកងសំពើទាំង3គ្រឿងនោះត្រូវភ្ជុះសង្ឃរាបោកបក់ឲ្យបែកខ្ញែកគ្នាប៉ុន្តែសំពើដែលលោកវេឡូសូនិងលោករីសជីសក៏បានមកដល់កំពង់ផែព្រៃនគរលុះមកដល់ក្រុងចតមុខជាក្រុងភ្នំពេញបច្ចុប្បន្នលោករីសនិងលោកវេឡូសូបានទទួលដំណឹងថាព្រះបាទសត្ថាទី1និងព្រះរាជបុត្រ2អង្គទៀតបានរត់ភៀសប្រកាយទៅក្រុងវៀងចន្ទបាត់ទៅហើយហើយក៏មានព្រះមហាក្សត្រថ្មីបានឡើងសោយរាជបន្តបន្ទាប់ពីរំដោះក្រុងលង្វែកពីសៀមបានស្រេចនោះគឺព្រះបាទរាមាជើងព្រៃដែលកំពុងតាំងរាជធានីនៅស្រីសន្ធរដែលជាខេត្តកំពង់ចាមបច្ចុប្បន្នក្នុងដំណើរមកដល់ប្រទេសខ្មែរលើកនេះទេសាភិបាលអេស្ប៉ាញក៏បានចាត់ឲ្យលោករីសនិងលោកវេឡូសូធ្វើជាឯកអគ្គរាជទូតអេស្ប៉ាញប្រចាំព្រះរាជាណាចក្រខ្មែរផងដែរនៅគ្រិស្តសករាជ1599លោករីសនិងលោកវេឡូសូបានចូលគាល់ព្រះបាទរាមាជើងព្រៃនៅក្រុងស្រីសន្ធរដើម្បីស្នើសុំរាជានុញ្ញាតឲ្យព្រះអង្គដាក់ព្រះរាជាណាចក្រខ្មែរនៅក្រោមអាណាព្យាបាលអេស្ប៉ាញប៉ុន្តែចរចាគ្នាមិនត្រូវស្របពេលគ្នានោះក្រុមឈ្មួញរបស់ព័រទុយហ្គាល់អេស្ប៉ាញបានកើតមានចំនួនជាមួយឈ្មួញជនជាតិចិននិងជប៉ុនដែលបណ្ដាលឲ្យខូចខាតទំនិញនិងទ្រព្យសម្បត្តិរបស់ពួកនេះយ៉ាងច្រើនលោកវេឡូសូបានព្យាយាមស្នើសុំចូលគាល់ព្រះបាទរាមាជើងព្រៃដែរប៉ុន្តែព្រះបាទរាមាជើងព្រៃមិនព្រមស្ដាប់ការបកស្រាយនោះឡើយដោយប្រាប់ថាទាល់តែពួកព័រទុយហ្គាល់អេស្ប៉ាញសង់ការខូចខាតដល់ពួកឈ្មួញចិនជប៉ុនជាមុនសិនទើបព្រះអង្គព្រមព្រះរាជសណ្ដាប់ដោយសារមានការប៉ះទង្គិចយ៉ាងដូច្នោះហើយទើបធ្វើឲ្យលោកវេឡូសូនិងលោករីសក៏កើតគំនិតធ្វើគុតព្រះរាជាខ្មែររហូតដល់បានសម្រេចក្រោយបង្កើតនូវភាពចលាចលដល់ព្រះនគរខ្មែររួចហើយលោកវេឡូសូនិងលោករីសក៏បានជួបជាមួយមេទ័ពអេស្ប៉ាញកាលីណាតូដែលត្រូវភ្ជុះបក់បោកទៅដល់កោះសិង្ហបុរីហើយបានធ្វើដំណើរមកដល់ចតុមុខប៉ុន្តែលោកកាលីណាតូមិនពេញចិត្តចំពោះទង្វើរបស់លោកវេឡូសូនិងលោករីសដែលធ្វើគុតព្រះមហាក្សត្រខ្មែរដូច្នោះឡើយលោកមេទ័ពកាលីណាតូក៏បានដឹកនាំលោកវេឡូសូនិងលោករីសព្រមទាំងកងទ័ពដទៃទៀតឡើងសំពៅទៅ
កាន់ក្រុងបានដូរ៉ាំងដែលជារាជធានីចុងក្រោយរបស់នគរចម្ប៉ាដើម្បីឲ្យលោកវេឡូសូនិងលោករីសនាំព័ត៌មានទៅថ្វាយព្រះបាទសត្ថាទី1នៅនគរលាវប៉ុន្តែនៅពេលទៅដល់ក្រុងវៀងចាន់លោកវេឡូសូនិងលោករីសក៏បានដឹងថាតាមពិតព្រះបាទសត្ថាទី1និងព្រះរាជបុត្រច្បងគឺព្រះបាទជ័យជេដ្ឋាបានសគត់បាត់ទៅហើយនៅឡើយតែចៅពញាតន់ដែលជាព្រះរាជបុត្រទី2នៅមានព្រះជន្មលោកវេឡូសូនិងលោករីសក៏បានយាងចៅពញាតន់មកសោយរាជនៅនគរខ្មែរវិញលោកវេឡូសូនិងលោករីសបានស្លាប់បាត់បង់ជីវិតនៅចំនួនពាណិជ្ជកម្មរវាងពួកអេស្ប៉ាញនិងពួកជ្វាហើយលោកទាំងពីរត្រូវពួកជ្វាសម្លាប់នៅគ្រិស្តសករាជ1599ក្នុងរាជសម័យព្រះបាទបរមរាជាទី6ឬព្រះបាទពញាតន់